ក៏តែឃើញនៅក្នុងរឿងគេជិះនារីតែដឹកអីវ៉ាន់ដឹកស្រូវដឹកអីហ៎ឥឡូវបានមកជិះខ្លួនឯងមានអារម្មណ៍ថារំភើបខ្លាំងខ្លាំងហ្មងណាអូយមិនឲ្យរំភើបមិនបាននេះជាលើកទី1ណាដែលខ្ញុំបានមកជិះនារីនៅលើផ្លូវអាតេះភ្លើងពិតពិតអញ្ចឹងណាហើយនារីដែលខ្ញុំបានមកជិះហ្នឹងគឺនៅក្នុងខេត្តបាត់ដំបងនិយាយទៅបើថាបានមកលេងបាត់ដំបងហើយបានជិះនារីហ្នឹងទេដល់ស្ដាយក្រោយហើយសំខាន់តែម្នាក់10000នេះណាជិះបែបផ្សែងហ្មងណាយមែនដល់ពេលខ្ញុំមកជិះហ្នឹងគឺហាថ្ងៃចេះហ្មងខ្ទង់មក12ថ្ងៃត្រង់ហើយតែបើថាមានពេលច្រើនណាអ្នកទាំងអស់គ្នាគួរតែមកជិះម៉ោង4ម៉ោង5ដោយសារតែបានមើល sunset ស្អាតស្អាតអីចឹងណាអូឡាឡាមានជាការជិះអត់ទាន់បានអីណាត្រូវលើកនារីចេញសិនដោយសារតែមាននារីគេផ្សេងទៀតមកយមែនបងដែលខ្ញុំជិះហ្នឹងថ្ងៃត្រង់ឯណាប៉ុន្តែមានអ្នកជិះច្រើនខ្លាំងមែនតើសំខាន់បាននារីអត់ទាន់ចេញចឹងយើងមានឱកាសបានទៅថតនៅលើផ្លូវរថភ្លើងគេហ្នឹងណាអូយអែមសែមកុំយូរឲ្យថាមកបាត់ដំបងត្រូវទៅបានជិះនារីហ្នឹងឲ្យបានឥឡូវបានជិះមែនតើហើយអូឡាឡាឥឡូវនារីចេញហើយតោះទៅមើលព្រៃព្រឹក្សាអ្នកតាវត្តជាមួយគ្នានិយាយទៅមិនជិះកាត់តែព្រៃព្រឹក្សាណាសំខាន់គឺជិះកាត់ផ្លូវថ្នល់ទៀតអូមួយទៀតអីដែលខ្ញុំចំណាំមើលគឺមានដាក់បកគោហើយមានលេខសម្គាល់ចំណាំតែខ្ញុំមិនដឹងថានឹងអីគេទេអូយជិះកាត់អាស្ពាននេះស្អាតខ្លាំងមែនតើហ្មងណាហើយជិះនារីហ្នឹងណាពេលទៅដល់បេនគេហ្នឹងយើងមិនបាច់ចុះឲ្យគ្រាន់តែយើងពវល់ខ្លួនមកគឺយើងជិះទៅមុខបានទៀតហើយហាក្តៅមែនណាប៉ុន្តែមានជាតិណាខ្ញុំសូមឲ្យ10លើ10 មានគេម្នាក់លួចបើទៅបេះដូងអូនអូ អូពេញប្រាប់ម្នាក់10000មែនណាប៉ុន្តែជិះទៅហើយជិះមកឡើងដល់ណាដល់ណីហ៎និយាយទៅយើងជិះនារីហ្នឹងទៅបានទាំងសប្បាយបានទាំងជួយឲ្យចំណូលដល់ពួកគាត់ទៀត គឺបងហើយអូនអ្នកស្រីអ្នកសង្សារ ខ្ញុំគុំឲ្យមកបាត់ដំបងលើក្រោយដល់ជិះទៀតហើយតែសំខាន់លើក្រោយហ្នឹងមកជិះខ្ទង់ម៉ោង4ម៉ោង5វិញបានមើល sunset អូយណែគេបានជួប fan គេទៀតហើយ។